ខ្ញុំបាទទេថាឌីណាពុទ្ធបាទនេះអ្នកទាំងអស់គ្នាឥឡូវគឺថ្ងៃនេះក្រោយនេះវាហៀងកតសាច់អ្នកទាំងអស់គ្នាហើយវាតើវាដេឡេញហើយយើងធ្វើការខាត់វាហើយយើងធ្វើវាលើតែម្ដង តាមពិតវានេះខ្ញុំបាញ់ឲ្យមិនសារអ្នកទាំងអស់គ្នាបាញ់សម្អាតហើយមិនសារហើយមើលសាច់ពីយ៉ាងវាស្អាតតែម្ដងកប់តែម្ដងយ៉ាងវានេះណាបាទធម្មតាយ៉ាងគូទីយ៉ាងធ្វើស៊ីនឹងនេះអ្នកដែលមកចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចចុច subscribe នៅចំពោះអ្នកថ្មីហើយអ្នកដែលត្រូវការជាងថ្នាំឬក៏បាញ់ថ្នាំជួសជុលបញ្ហាធ្វើប្រេះធ្វើបោធ្វើឬក៏ថ្នាំចាស់ថ្នាំបោថ្នាំអីហ្នឹងក៏ក្លោញ៉ៃហ្នឹងអាចតែអ្នកក្នុងលេខទូរស័ព្ទខ្ញុំបានថាខ្ញុំមានសេវាកម្មទៅធ្វើជូនដល់ផ្ទះអ្នកទាំងអស់គ្នាតែម្ដងដូចវានេះចឹងគឺកន្លែងនេះវាប្រេះអ្នកទាំងអស់គ្នាវាប្រេះហើយឲ្យវាបោស្រុតដូចឆាវមកខាង ຈັ່ງຍັງບຽດໃດເວມັນເປັນໃຫ້ຍັງຄັດໃຫ້ຍັງບາຍໃຫ້ຍັງປູມັນລົບສະຫນາມກາຍນັ້ນກໍາລັງອໍຄຸນຈຸກການຕາມດານໃນວິດີໂອນີ້ໃຫ້ມີຄົມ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 ຄົ